Tân tâm năng nước Ukraine bàn để dây thả Russia bàn cướp cường tì cường Severodonetsk chẳng sống hỏi. Còn cặp năng ở bắc Russia nơi bên này cầm phong cướp cường tì cường Severodonetsk đại rong ca tịch tòm khắng nông phi khẳng cát ở bắc bắc Ukraine ní bà tam cao đăng pi áp bị bạo cường. Lộp Olesan Strik bàn prap tu tu Ukraine thả còn cặp năng Russia bàn cướp cường tì cường Severodonetsk chẳng sống hỏi còn cặp năng dự thi ở bắc dương bàn đọ thoi đầm bay từ căn tì tăng chỉ trả ơn tiết đại bàn tìm rịp chậm. កាបាញ់ផ្លោងដល់ខ្លាំងខ្លាជាច្រើនសប្តាហ៍របស់រុស្ស៊ីបានធ្វើឲ្យទីក្រុងនេះខូចខាតស្ទើរតែទាំងស្រុងជនស៊ីវិលជាច្រើនអ្នកបាននឹងកំពុងស្នាក់នៅក្នុងរោងចក្រគីមីដុតធំប៉ុន្តែលោកស្ទ្រីកបាននិយាយថាច្រកតែមួយគត់ដែលអាចចាក់ចេញពីទីនេះគឺឆ្លងកាត់តាមដែនដីគ្រប់គ្រងដោយរុស្ស៊ីក្រុមឧទាមគ្រប់គ្រងរុស្ស៊ីដែលចងសម្ព័ន្ធមិត្តជាមួយទីហានរុស្ស៊ីបាននិយាយថាពួកគេបានរុលចូលទៅកាន់តំបន់មួយ
Severodonetsk long tuần lễ Donetsk vận tải trong một trại Ukraine cùng ban bình chất đôi khang lên tỷ từ trong Severodonetsk đại chi lực lượng than sầm rập bộ đội Ukraine bao đập mờ nẹt bàn ở mờ khơi cả vì bệnh dịch khi tam đông phơi đọt khang khla hai bộ chi bộ đội phía trán bàn phía khuôn ចំណែកឯប្រធានក្រុមប្រឹក្សារដ្ឋាភិបាលសហភាពអឺរ៉ុបបាននិយាយថាប្លុកដែលមានសមាជិកចំនួន20 2,000,000 ยูโรដើម្បីផ្ដល់យុទ្ធឧបករណ៍សហភាពអឺរ៉ុបបានដាក់ទណ្ឌកម្មចំនួន 6 ទីរុស្ស៊ីកំពុងថត់ក្រោមការពិភាក្សាប៉ុន្តែលោកបានប្រមានថាយើងត្រូវមានព័ត៌មានលម្អិតយើងចង់សម្រួលដើម្បីអប្រកាសថាយើងច្បាស់លាស់អំពីអ្វីដែលជាផលប៉ះពាល់ដោយផ្ទាល់ប្រសិនបើចំណាត់ការនេះត្រូវបានធ្វើឡើងដោយតាមសេចក្តីរាយការណ៍ចុងក្រោយបានបញ្ជាក់ថាមីស៊ីរ៉ុបរុស្ស៊ីរាប់សិបគ្រាប់បានវាយប្រហារទៅលើគោលដៅជាច្រើននៅទូទាំងប្រទេសអ៊ុយក្រែនដែលធ្វើឲ្យរដ្ឋាភិបាលរុស្ស៊ីមីស៊ីរ៉ុបរុស្
ប្រទេសអាប់សេងទៀតរងរបួសរួមទាំងក្មេងស្រីអាយុ7នាក់ផងដែរអ៊ុយក្រែនបាននិយាយថាមីស៊ីលចំនួន14គ្រាប់ត្រូវបានបាញ់ តលើតំបន់រដ្ឋធានីគៀវកាលពីថ្ងៃទឹកប៉ុន្តែការវិប្រហារនេះបានរីករាលដល់ពីទីក្រុងនេះតំបន់ផ្សេងៗរួមទាំងទីក្រុងភីកដាជាកាស៊ីរបស់អ៊ុយក្រែនជាទីដែលមានមនុស្សម្នាក់បានស្លាប់និងតំបន់ភីអេសានទីក្រុងខាគៀវការវិប្រហារនេះមានឡើងគណៈដឹកនាំមេដឹកនាំប្រទេសជាប្រាំពីរដែលមានបំផុតរបស់ពិភពលោកបានចាប់ផ្ដើមចំនួនកំពូលរយៈពេល3ថ្ងៃនៅក្នុងទីក្រុងបាវ៉ារីប្រទេសអាល្លឺម៉ង់ដែលសង្គ្រាមនៅក្នុងប្រទេសអ៊
ជាប្រាំពីរនឹងបើជំនួបកម្ពុជានៅប្រទេសអាល្លឺម៉ង់នៅថ្ងៃទី 6 មិថុនា
ដល់ 5,000,000 ដុល្លារ
ដែលរុស្ស៊ីបានចាប់ផ្ដើមបញ្ចេញសម្រាប់រុស្ស៊ីសុចនិតមាសជាផលិតផលនាំចេញលំដាប់ទី2បន្ទាប់ពីប្រេងនិងអូស្មាននៅក្នុងបរិមាណមាសដែលរុស្ស៊ីបាននាំចេញមានដល់ទៅ 90% បានលក់ទៅឲ្យក្រុមប្រទេសជាប្រាំពីរនោះឯងក្នុងនោះអង់គ្លេសបានទិញច្រើនជាងគេដូច្នេះ ការឈប់ទិញមាសរុស្ស៊ីនឹងធ្វើឲ្យរុស្ស៊ីបាត់បង់ចំណូលថ្មីមួយទៀតដើម្បីចិញ្ចឹមសង្គ្រាមនៅអ៊ុយក្រែននេះហើយជាកម្មវត្ថុដែលជាប្រាំពីរចង់បានតែក៏ដូចជាតនកម្មលើប្រេងនិងអូស្មាន់រុស្ស៊ីមិនជឿក្បាលនឹងគ្មានជម្រើសអ្វីក្រៅពីលក់ទៅឲ្យប្រទេសផ្សេងទេនោះទោះបីជាត្រូវលក់ក្នុងតម្លៃថោកក៏ដោយសេចក្ដីនេះ ក្រៅតែពីបន្តការគាំទ្រអ៊ុយក្រែននៅចំពោះមុខការឈានពានរបស់រុស្ស៊ីសេរ៉ុនពីក៏ត្រូវបន្តដោះស្រាយវិបត្តិអាកាសធាតុដែលពិភពលោកកំពុងប្រឈមសព្វថ្ងៃចឹងតើសេរ៉ុនពីអាចធ្វើអ្វីបានខ្លះទៀតនៅក្នុងរឿងនេះគុំទីរ៉ា តាមពិតទៅសុចនិតវិបត្តិអាកាសធាតុនេះមិនមែនជារឿងថ្មីទេគ្រាន់តែថាលើកណាក៏ដោយលើកណាទ្រឹស្ដីមានច្រើនជាងការធ្វើជាក់ស្ដែងឬនិយាយស្រួលយល់មានតែការសន្យាគ្រោះទឹកជំនន់ទឹកឡើងនិងគ្រោះរាំងស្ងួតទាំងនេះសុទ្ធសឹងជាបាតុភូតកំពុងកើតមានច្រើននិងញឹកញាប់នៅក្នុងប្រទេសជាច្រើននារយៈពេលចុងក្រោយនេះ ជាក់ស្ដែងនៅអាហ្វ្រិកគ្រោះរាំងស្ងួតបានធ្វើឱ្យប្រជាជនជាង10,000,000នាក់ប្រឈមនឹងវិបត្តិអសន្តិសុខស្បៀងអាហារនេះដោយនៅមិនទាន់រាប់បញ្ចូលពីវិបត្តិខ្វះស្បៀងដែលបង្កឡើងដោយសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនទេលោកអូឡាស្ឈុលនាយករដ្ឋមន្ត្រីឡង់ម៉ង់នឹងជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលជាប្រាំពីរបានធានាថាជាប្រាំពីរបន្តគាំទ្រកិច្ចព្រមព្រៀងក្រុងប៉ារីសស្ដីពីអាកាសធាតុដែ
ដែលមានការប្រែប្រួលអាកាសធាតុនិងសម័យមុនឧស្សាហកម្មនឹងទី2ឈានទៅមានអភិក្រិតកាបូននៅឆ្នាំ2050តែគោលដៅមួយនេះអាចពិបាកសម្រេចដោយសារតែសង្គ្រាមរុស្ស៊ីឈានពីអ៊ុយក្រែនអសញ្ញាតខណៈដែលអឺរ៉ុបបានកាត់បន្ថយការទិញប្រេងឧស្ម័នរុស្ស៊ីនិងដំឡៃប្រេងកំពុងឡើងថ្លៃខ្លាំង មានប្រទេសអឺរ៉ុបខ្លះបានងាកទៅប្រើធ្យូងថ្មជំនួសវិញរីឯក្រុមសកម្មជនបរិស្ថានបានមើលឃើញផ្ទុយទៅវិញថាប្រេងឡើងថ្លៃជាឱកាសល្អអនុញ្ញាតឲ្យយុវប្រាំពីរពន្យាការពិវត្តឬថាមពលបៃតងក្នុងរឿងអភិបាលអាកាសធាតុនេះដែរជាប្រាំពីរត្រូវពិនិត្យមើលឡើងវិញលើការសន្យារបស់ខ្លួនដើម្បីជួយក្រុមប្រទេសកំពុងអភិវឌ្ឍដែលកំពុងប្រឈមនឹងការប្រែប្រួលអាកាសធាតុយុវប្រាំពីរធ្លាប់បានសន្យាជួយចំនួន